ក្រសួងប្រៃសណីនិងក្រុមហ៊ុនរយ៉ាក្រុបរបស់អ្នកអុកញ៉ាគិតមេចូលអនុសារណាយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានឯកឧត្តមរដ្ឋមន្ត្រីត្រាំអ៊ូទឹករដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍នៅព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2019បានអញ្ជើញជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានរវាងក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រុមហ៊ុន Royal Group ដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំមន្ត្រីរាជការនិងភ្ញៀវកិត្តិយសសរុបប្រមាណ100រូបឯកឧត្តមរដ្ឋមន្ត្រីត្រាំអ៊ូទឹកបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជានាទីកាលទី6នៃរដ្ឋសភាបានចាត់ទុកការអភិវឌ្ឍវិស័យប្រេសនីទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានព្រមទាំងការអភិវឌ្ឍបច្ចេកវិទ្យា Digital ជាវិស័យអាទិភាពមួយយ៉ាងសំខាន់សម្រាប់ការអភិវឌ្ឍជាតិដោយដែលបានកំណត់នៅក្នុងយុទ្ធសាស្ត្រដំណាក់កាលទី4ទោះបីនៅពេលនេះកម្ពុជាស្ថិតនៅក្នុងដំណាក់កាលកំពុងអភិវឌ្ឍក៏ដោយប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានសក្តានុពលខ្ពស់នៅក្នុងការក្តាប់យកនៅកលានុវត្តភាពពីបដិវត្តឧស្សាហកម្មចំនួនទី 4.0 និងបច្ចេកវិទ្យា Digital ដោយឈរលើមូលដ្ឋានមួយចំនួនដូចជាភាពអំណោយផលដោយផ្នែកប្រជាសាស្ត្រដោយសារវត្តមាននៃចំនួនយុវជនដ៏ច្រើនមានការអប់រំខ្ពស់និងងាយទទួលយកនៅបច្ចេកវិទ្យា Digital យ៉ាងឆាប់រហ័សការកើនឡើងយ៉ាងឆាប់រហ័សនៃការប្រើប្រាស់ទូរស័ព្ទដៃនិងឧបករណ៍ឆ្លាតវៃការរីកចម្រើនយ៉ាងឆាប់រហ័សនៃបច្ចេកវិទ្យាតាមរយៈការវិនិយោគផ្ទាល់ពីបរទេសនិង Digital ភាវូបនីយកម្មដែលកំពុងជះឥទ្ធិពលជាវិជ្ជមាននៅក្នុងគ្រប់វិស័យសំខាន់ៗនៃសេដ្ឋកិច្ចជាតិជាក់ស្ដែងនៅប្រទេសកម្ពុជាសេដ្ឋកិច្ច Digital បាននឹងកំពុងលេចរូបរាងជាបណ្ដើរៗដូចជាការប្រើប្រាស់ការទូទាត់ Digital ការកើនឡើងនៃសកម្មភាពកសានតាមអនឡាញសកម្មភាពពាណិជ្ជកម្មអេឡិចត្រូនិកជាដើមលោករដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាកិច្ចសហប្រតិបត្តិការនេះសបញ្ជាក់ពីស្មារតីនៃការចូលរួមសហការគ្នារវាងរដ្ឋាភិបាលនិងវិស័យឯកជនលោករដ្ឋមន្ត្រីសង្ឃឹមថាអនុសារណៈនេះនឹងសម្រេចបាននូវសមិទ្ធផលថ្មីៗបន្ថែមទៀតនៅក្នុងការសម្រេចនូវគោលដៅនានាដែលបានដាក់ចេញដោយរាជរដ្ឋាភិបាលកម្ពុជានៅក្នុងការអភិវឌ្ឍវិស័យប្រេសនីទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានក៏ដូចជារួមចំណែកសម្រេចនូវចក្ខុវិស័យរបស់រាជរដ្ឋាភិបាលនៅក្នុងការប្រែក្លាយប្រទេសកម្ពុជាទៅជាប្រទេសអភិវឌ្ឍនាពេលអនាគត។